I am so happy for you. ជើងមានន័យថាខ្ញុំសប្បាយរីករាយណាស់ដោយសារតែអ្នកព្រោះតែអ្នកអញ្ចឹងមានន័យថាដោយសារតែវត្តមានរបស់គេដោយសារតែគេនឹងគឺយើងសប្បាយចិត្តអញ្ចឹងយើងមិនបានបកប្រែថាខ្ញុំសប្បាយចិត្តសម្រាប់អ្នកនោះទេ សួស្តី អ្នកនរគ្នា យើងត្រឡប់មកបន្តមេរៀនភាសាអង់គ្លេសរបស់យើងបន្តទៀតដែលនៅក្នុងវីដេអូនេះគឺខ្ញុំនឹងមកបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ preposition ចំនួន2ទី1គឺ for ហើយនឹង over បាទឥឡូវយើងមកមើលទាំងអស់គ្នាឥឡូវយើងមកមើលខាង for មុនបាទទី1គឺយើងប្រើ for នឹង to indicate the use of something to indicate the use of something បាទមានន័យថាយើងប្រើ for នឹងគឺសម្រាប់បង្ហាញការប្រើប្រាស់សម្រាប់អ្វីមួយឧទាហរណ៍ថា I bake a cake for your birthday I bake a cake for your birthday បាទមានន័យថាខ្ញុំបានធ្វើនំខេកមួយសម្រាប់ខួបកំណើតរបស់អ្នកបាទឥឡូវយើងមើលទី2 to mean because of ចឹងមានថាយើងប្រើ for នឹងគឺសម្រាប់មានន័យថាដោយសារតែរឿងអ្វីមួយឧទាហរណ៍ថា I am so happy for you ចឹងមានន័យថាខ្ញុំសប្បាយរីករាយណាស់ដោយសារតែអ្នកព្រោះតែអ្នកចឹងមានន័យថាដោយសារតែវត្តមានរបស់គេដោយសារតែគេនឹងគឺយើងសប្បាយចិត្តចឹងយើងមិនបានបកប្រែថាខ្ញុំសប្បាយចិត្តសម្រាប់អ្នកនោះទេបាទអូខេឥឡូវយើងមើលបន្តទៀត to indicate time or duration អញ្ចឹងមានថាយើងប្រើ for នេះគឺសម្រាប់បង្ហាញអំពីពេលវេលាឬក៏រយៈពេលណាមួយឧទាហរណ៍ថា This is all I have for today អូខេឥឡូវយើងមើលខាង over វិញម្ដង over ទី1គឺយើងប្រើ to indicate movement from one place to other place បាទមានថាយើងប្រើ over នឹងគឺសម្រាប់បង្ហាញពីការធ្វើចលនាពីកន្លែងមួយទៅកាន់កន្លែងមួយទៀតឧទាហរណ៍ថា come over to my house for dinner sometime បាទអញ្ចឹងយើងចង់បញ្ជាក់គេថាឲ្យគេនឹងមកលេងផ្ទះយើងនៅពេលណាមួយអញ្ចឹងទៅដើម្បីហូបអាហារពេលល្ងាចជុំគ្នាបាទអូខេឥឡូវយើងមកមើលទី2 to indicate movement downward អញ្ចឹងយើងប្រើ over នឹងគឺសម្រាប់បង្ហាញអំពីការធ្វើចលនាធ្លាក់ចុះពីកន្លែងណាមួយបាទឧទាហរណ៍ថា the big tree fell over the road អញ្ចឹងមានន័យថាដើមឈើធំមួយនឹងគឺបានធ្លាក់ចុះមកលើផ្លូវបាទឥឡូវយើងមកមើលចុងក្រោយ to indicate a period of time យើងប្រើ over នេះ to indicate a period of time បាទអញ្ចឹងយើងប្រើ over គឺសម្រាប់បង្ហាញអំពីកំឡុងពេលនៃពេលវេលាណាមួយបាទឧទាហរណ៍ថា I worked there over 3 years បាទអញ្ចឹងយើងចង់បញ្ជាក់ប្រាប់គេថាយើងនឹងបានធ្វើការនៅកន្លែងហ្នឹងអស់រយៈពេលជាង3ឆ្នាំមកហើយបាទនឹងគឺជាអត្ថន័យឬក៏មុខងារនៃការប្រើប្រាស់ preposition over ជាមួយនឹង preposition for នៅក្នុងប្រយោគបាទគឺខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងការបង្ហាញដល់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អាច comment នៅខាងក្រោមវីដេអូបាទសូមអរគុណសូមជម្រាបលា